ស្វាគមន៍មកកាន់ Channel សុខហេងរីដឌើបាសេឡូណាប្រកាសម្ចាស់ឯកលេខ10ថ្មីបន្ទាប់ពី Messi តែមិនមែនជា Coutinho ទីបំផុតក្លឹបយឯស្ប៉ាញបាសេឡូណាបានប្រកាសនៅម្ចាស់ឯកលេខ10ដែលត្រូវស្នងបន្ទាប់ពីលានេ Messi ហើយដែលនោះគឺជាយុវជនវ័យ18ឆ្នាំអេនស៊ូហ្វាទីឯកលេខ10ត្រូវបានពាក់លើឈុតរបស់ Messi តាំងពីសម័យកាល Ronaldo ចាក់ចេញទៅនៅឆ្នាំ2008ហើយបន្តជាប់រហូតមកជា13ឆ្នាំមុនពេលតារាឆ្នាំអាសង់ទីនផ្ទេរទៅក្លឹបថ្មី PSG ហើយទំនេរបានប្រមាណសប្តាហ៍ក៏រកឃើញអ្នកថ្មីដូចជា Fati ក្លឹប Barcelona បានបង្ហោះវីដេអូដែលមានវត្តមានកីឡាករសញ្ជាតិ Guinea-Bissau កាន់ឯកលេខ10អមឈ្មោះរបស់គេបង្ហាញនៅលើទីវាលានបកហាត់ហើយទទួលបានការចុចទស្សនាតែប្រមាណនាទីជាងកន្លះលានដងគូបញ្ជាក់ថា Fati ការលេខឯកចាស់របស់គេដំបងឡើយគឺ31ហើយក្រោយផ្ទេរមកឈុតធំគេប្រើលេខ22ឥឡូវទទួលបានលេខពិសេសតែម្ដងគូរំលឹកដែរថា Fati បានឡើងមកលេងនៅឈុតធំកាលពីខែកញ្ញាឆ្នាំ2020ហើយស្ថិតិរបស់គេបង្ហាញខ្លួន43ប្រកួតរកបាន3គ្រាប់និងអាស៊ី5លើកតាមថាគេត្រូវធ្វើបានល្អច្រើនជាងនេះតែដោយសារជួបបញ្ហារបួសខកខានច្រើនប្រកួតកាលពីរដូវកាលចាស់មិនឲ្យ Ronaldo ទាស់ចិត្តក្លឹប Man U កំពុងរត់ឯកសារដាក់សំណើពិសេសនេះហើយក្លឹបអេសក្រហម Man U ត្រូវបានជារាយការណ៍នៅល្ងាចថ្ងៃពុធទី1កញ្ញានេះថាបានបញ្ជូនសំណើទៅកាន់ក្របខ័ណ្ឌពីមលីកហើយអំពីការសុំសិទ្ធិពិសេសក្នុងការដោះដូរលេខអាវកំឡុងពេលចាប់ផ្ដើមរដូវកាលជាធម្មតាច្បាប់នៅ Premier League គឺពុំអនុញ្ញាតឲ្យកីឡាករដោះលេខអាវនោះទេក្រោយក្លឹបបញ្ជូនបញ្ជីឈ្មោះកីឡាករមុនបរិដីកាឲ្យអស់នោះដូច្នេះមានន័យថា Ronaldo នឹងមិនអាចប្រើប្រាស់អាវលេខ7របស់ Edinson Cavani ឡើយបើទោះបីសម័យខ្លួនព្រមប្រគល់លេខអាវនោះឲ្យក៏ដោយយ៉ាងណា Man U មិនឲ្យរឿងនេះចប់ទៅងាយងាយបានឡើយព្រោះអី Ronaldo ជា Legend មួយរូបដែររបស់ក្លឹបហើយឮថាបានរត់ឯកសារឡើងទៅលើដើម្បីសុំសិទ្ធិពិសេសនេះចេញពីក្របខ័ណ្ឌ Premier League ហើយសម្ដាននោះគឺចង់ឲ្យ Cavani ប្រើអាវលេខ21របស់ Daniel James ហើយដកលេខ7មកឲ្យ Ronaldo សម្រាប់ការបង្ហាញខ្លួនលើដំបងនៅ Old Trafford នាថ្ងៃទី11ខែកញ្ញាខាងមុខក្នុងករណីបើក្របខ័ណ្ឌ Premier League មិនយល់ព្រមនោះគឺអស់ជម្រើសហើយ Ronaldo មានតែត្រូវបង្ខំចិត្តប្រើប្រាស់អាវលេខ21របស់ James ឬជម្រើសលេខអាវផ្សេងនៅទំនេរប៉ុន្តែនៅក្របខ័ណ្ឌដទៃដូចជាការលេងនៅ UEFA Champions League គឺកីឡាករ Portugal អាចពាក់អាវលេខ7បានកំទន់អសង្ឃឹម Real Madrid កំពុងត្រៀមធ្វើរឿងពិសេសមួយដើម្បីទាញយក Mbappe មក free នៅរដូវកាលក្រោយទីផ្សារដោះដូរកីឡាករនៅរដូវក្តៅនេះត្រូវបានបិទបញ្ចប់ទៅវិញហើយដោយក្លឹបមួយចំនួនអាចចោះទៅលេខាយកបានកីឡាករគោលដៅធំរបស់ខ្លួនស្របពេលក្លឹបមួយចំនួនទៀតបានត្រឹមតែទទួលបានភាពខកចិត្តផងដែរទោះយ៉ាងដូចជាក្លឹប Real Madrid ដែលបានបរាជ័យក្នុងការចោះទៅលេខាលើខ្សែប្រយុទ្ធឆ្នាំ Kylian Mbappe ពីក្រុម Paris Saint-Germain នៅរដូវក្តៅនេះបើទោះបីជាពួកគេបានព្យាយាមផ្តល់ជូនសំណើជាច្រើនដងហើយក៏ដោយគូបញ្ជាក់ផងដែរថាកីឡាករវ័យ22ឆ្នាំរូបនេះផ្ទាល់ក៏បានបង្ហាញពីបំណងប្រាថ្នារបស់ខ្លួនដើម្បីទទួលយកការផ្ទេរទៅកាន់ក្លឹប Real Madrid ផងដែរប៉ុន្តែយ៉ាងណាក៏ដោយក្លឹប PSG នៅតែប្រកាន់ជំហរដោយមិនចង់លក់តារាឆ្នាំរបស់ខ្លួនរូបនេះចេញនោះឡើយរហូតដល់ទីផ្សារឈានដល់ការបិទទ្វារជាស្ថាពរតែទោះជាយ៉ាងណាក៏ដោយថ្មីៗនេះបើយោងទៅតាមរបាយការណ៍ពីលើប៉ារីសៀនបានអះអាងថាក្លឹបម៉ាឌ្រីតនៅមិនទាន់បោះបង់នោះទេដែលពួកគេនឹងរង់ចាំរហូតដល់ថ្ងៃទី1ខែមករាឆ្នាំ2022ខាងមុខដើម្បីវិលមកចរចាជាមួយអឹមបាផេម្ដងទៀតក្នុងបំណងចុះកុងត្រាព្រីខុនត្រាក់មុនពេលនាំយកគេមកកាន់ទឹកដីបេណេប៊ូដែលគ្មានតម្លៃខ្លួននៅរដូវក្តៅឆ្នាំក្រោយជាការពិតណាស់កិច្ចព្រមព្រៀងរវាងក្លឹប PSG និងខ្សែប្រយុទ្ធបារាំងនេះនឹងផុតកំណត់នៅចុងខែមិថុនាឆ្នាំ2022ហើយដែលនេះមានន័យថារកគេអាចមានសិទ្ធិចរចាជាមួយក្លឹបដទៃទៀតបាននៅពេលទីផ្សារដោះដូរលើកទី2បើកឡើងវិញនៅខែមករាដើម្បីត្រៀមទទួលយកការផ្ទេរដោយគ្មានតម្លៃខ្លួននៅរដូវកាលបន្ទាប់ចរាណាស់លោកអើយមានដឹងអត់ថាកំឡុងទីផ្សារដោះដូរកីឡាកររដូវក្តៅនេះក្លឹបនៅ PL ទាំងអស់ចាយលុយសរុបប៉ុន្មានមុនពេលទីផ្សារដោះដូរកីឡាកររដូវក្តៅត្រូវបានបញ្ចប់នៅថ្ងៃអង្គារនេះខ្សែប្រយុទ្ធឆ្នើមគ្រីស្ទីណូ រ៉ូណាល់ដូបានត្រឡប់ទៅកាន់អតីតក្លឹបចាស់ Manchester United វិញយ៉ាងគួរឲ្យភ្ញាក់ផ្អើលជាមួយគ្នានោះក៏មានការផ្ទេរមួយចំនួនទៀតដូចជាកីឡាករ Nikola Vlasic របស់ក្រុម CSKA Moscow បានផ្ទេរទៅកាន់ក្លឹប West Ham ក្នុងតម្លៃ 26.8 លានផោនឬប្រមាណជា40លានដុល្លារអាមេរិកគណៈនៅវិនាទីចុងក្រោយទៅហើយក្រុម Chelsea ក៏បានផ្ទេរយកខ្សែបម្រើ Saudi Gas ដែលជោគជ័យក្នុងលក្ខខណ្ឌខ្ចីជើងពីក្រុម Atletico Madrid ផងដែរសរុបមកនៅក្នុងក្របខ័ណ្ឌ Premier League រដូវកាលនេះក្លឹបទាំងអស់បានចាយលុយរហូតដល់ទៅ 1.1 លានផោនឬប្រមាណជា 1.5 លានដុល្លារអាមេរិកឯណោះប៉ុន្តែបើធៀបទៅនឹងរដូវកាលមុនគឺមានការធ្លាក់ចុះចំនួន 11% ដែលរដូវកាលមុនក្លឹបទាំងអស់បានចាយលុយសរុបចំនួន 1.3 លានផោនឬប្រមាណជា 1.8 លានដុល្លារអាមេរិក
កីឡាករជប៉ុន Tomiyasa សន្យារឿងនេះជាមួយអ្នកគាំទ្រ Arsenal ហើយនេះលេខអាវថ្មីតាកេហិរ៉ូ Tomiyasa បានសម្រេចការផ្ទេរនៅថ្ងៃចុងក្រោយនៃទីផ្សារដោះដូរមកកាន់ក្លឹប Arsenal ជាមួយសុពលភាពកុងត្រាដល់ឆ្នាំ2025បរោះវ័យ22ឆ្នាំជាកីឡាករលេងតំណែងខ្សែការពារហើយរំពឹងនឹងអាចស្រោចស្រង់នៅស្ថានភាពលំបាកដែលក្លឹបកំពុងជួបប្រទះបានបើតាមការបញ្ជាក់ពីក្លឹប Arsenal កីឡាករ Tomiyasa នឹងប្រើប្រាស់អាលេខ18នៅរដូវកាល2021-2022នេះពោលជាលេខអាយចាស់របស់ Thomas Partey ដែលកីឡាករ Ghana បដូរទៅប្រើលេខ5វិញកន្លងមកលេខ18ក៏ធ្លាប់ជារបស់កីឡាករ Michael Silvestre Sebastian Squillazi និង Nacho Monreal ជាដើមនិយាយនៅក្នុងវីដេអូឃ្លីបថ្មីក្រោយប្រកាសដំណឹងផ្លូវការ Tomiyasa បានប្រាប់ថាសួស្តីអ្នកគាំទ្រ Arsenal ខ្ញុំពិតជារីករាយក្នុងការក្លាយជាចំណែកមួយនៃក្លឹបនេះហើយខ្ញុំសូមសន្យាថានឹងផ្តល់គ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដល់ក្រុមហើយខ្ញុំពិតជាចង់ជួបអ្នករាល់គ្នានៅក្នុងកីឡាឋានឆាប់ៗនេះគូរំលឹកថាបរោះវ័យ22ឆ្នាំលេងតំណែងការពីកណ្ដាលកន្លងមកជាចំណែកសំខាន់របស់ក្លឹបបូឡូញ៉ាដែលគេមានបទពិសោធន៍ក្រាស់ក្រែលជាមួយការការពារនៅលីកកំពូលអ៊ីតាលីសតិជារួមបង្ហាញខ្លួនសរុប64លើកគេរកបាន3គ្រាប់និងអាស៊ី3លើកបច្ចុប្បន្នគេកំពុងជាប់ភារកិច្ចជួយជម្រើសជាតិជប៉ុនត្រូវលេងនៅវគ្គជម្រុះបឋម World Cup ថាមិនខ្លះទើបតែហាត់ជាមួយគ្នាសោះតែ Verratti ពោលពាក្យសរសើរ Messi ពេញមាត់បែបនេះខ្សែបម្រើក្លឹប Paris Saint-Germain កីឡាករ Marco Verratti បានលើកឡើងថាខ្លួនពិតជាភ្ញាក់ផ្អើលខ្លាំងចំពោះសមត្ថភាពរបស់ Lionel Messi ពេលបានឃើញផ្ទាល់ភ្នែកនិងបានចាត់ទុកកីឡាករសញ្ជាតិអាសង់ទីនខាងលើជាកីឡាករដែលល្អជាងគេនៅលើលោកជាការពិតណាស់កាលពីថ្ងៃអាទិត្យកន្លងទៅនេះ Messi ទើបតែបង្ហាញខ្លួនជាផ្លូវការនៅលើទីលានក្នុងនាមជាកីឡាកររបស់ PSG ដែលរកគេបដោចចំនួន Neymar នៅក្នុងនាទីទី66និងបានជួយក្រុមឈ្នះ Rem ក្នុងលទ្ធផល 2-0 នៃក្របខ័ណ្ឌ Ligue 1Verratti បាននិយាយថាវាពិតជាអស្ចារ្យណាស់ដែលមាន Messi នៅក្នុងក្រុមរបស់ពួកយើងខ្ញុំពិតជាមិនជឿនោះទេលូត្រាតែបានឃើញនឹងភ្នែកក៏ជាអ្នកដឹកនាំនិងតែងតែទទួលបានការគោរពស្រឡាញ់ពីអ្នកគាំទ្រមិនថាអ្នកមិនមែនជាអ្នកគាំទ្ររបស់ Barcelona ឬ PSG ក៏ដោយសម្រាប់ខ្ញុំក៏ជាកីឡាករដែលល្អជាងគេនៅលើលោកដែលពោពេញទៅដោយបច្ចេកទេសនិងមនអាត្មានិយមឡើយMancini ថាពីរំបបបឡន់ដ័រឆ្នាំនេះគ្មាននរណាស័ក្តិសមទទួលបានវាក្រៅពីកីឡាករម្នាក់នេះឡើយថ្មីនេះអ្នកចាត់ការក្រុមជម្រើសជាតិអ៊ីតាលីលោក Roberto Mancini បានផ្ដល់បទសម្ភាសន៍នៅមុនការប្រកួតជម្រើសពីរង្វាន់ World Cup នៅក្នុងពេលដ៏ខ្លីខាងមុខនេះគណៈលោកត្រូវបានក្រុមអ្នកកាសែតសួរសំណួរចាក់ដោតមួយចំនួនទាក់ទងនឹងកីឡាកររូបណាដែលលោកចង់ឲ្យឈ្នះពីរង្វាន់ Ballon d'Or នៅឆ្នាំនេះផងដែរយ៉ាងណាអ្នកចាត់ការសញ្ជាតិអ៊ីតាលីរូបនេះមិនបានបង្ហាញភាពស្ទាក់ស្ទើរនោះទេក្នុងការជ្រើសរើសយកកូនក្រុមរបស់លោកគឺកីឡាករ Coutinho ដើម្បីឈ្នះពីរង្វាន់លក្ខណៈបុគ្គលដ៏មានឥទ្ធិពលមួយនេះមិនតែប៉ុណ្ណោះលោក Mancini បាននិយាយប្រាប់ទៅកាន់អ្នកកាសែតថាខ្ញុំនឹងផ្ដល់ទៅឲ្យគាត់ Coutinho នៅពីរង្វាន់ Ballon d'Or ព្រោះថាគាត់សមនឹងទទួលបានវាបំផុតដែលកន្លងមកគាត់បានឈ្នះអ្វីៗទាំងអស់នៅក្នុងរដូវកាលនេះគូបញ្ជាក់ផងដែរថា Coutinho ហាក់ទទួលបានភាពជោគជ័យយ៉ាងខ្លាំងកាលពីរដូវកាលមុនដែលបានឈ្នះពីរង្វាន់ Champions League ជាមួយក្រុមតាខេឆេស៊ីមុនពេលបន្តឈ្នះពីរង្វាន់ Euro ឆ្នាំ2020ជាមួយក្រុមជម្រើសជាតិអ៊ីតាលីខាងទៀតគណៈពេលថ្មីគេក៏ត្រូវបានតែងតាំងជាកីឡាករល្អបំផុតប្រចាំឆ្នាំរបស់ UEFA ផងដែរដាក់ខ្លាំងGerrard វាប្រហារ Ronaldo ចំបែបនេះរឿងផ្លាស់ Man U ជាលើកទី2រាជរដ្ឋក្លឹបហងក្រហមលីវភូលលោក Steven Gerrard បានលើកឡើងថាការវិលត្រឡប់របស់ Cristiano Ronaldo មកកាន់ Manchester United វិញគឺគេគ្រាន់តែចង់ទទួលបាននូវចំណាប់អារម្មណ៍និងភាពល្បីល្បាញប៉ុណ្ណោះជាការពិតណាស់កាលពីម្សិលមិញនេះ Man U បានប្រកាសជាផ្លូវការថា Ronaldo ធ្វើតេស្តសុខភាពបានជោគជ័យហើយរូបគេនឹងចុះកុងត្រាក្នុងកិច្ចសន្យារយៈពេល2ឆ្នាំក្នុងតម្លៃផ្ទេរទៅឲ្យជួបបន្ទុះចំនួន 19.8 លានផោនឬប្រមាណ27លានដុល្លារGerrard បាននិយាយថាខ្ញុំគិតថា Ronaldo នឹងមិនអាចជាអធិពលលើក្របខ័ណ្ឌ Premier League ដោយអ្វីដែលគាត់ធ្លាប់ធ្វើពីមុនមកបានឡើយខ្ញុំគិតថាគាត់ចង់ចាក់ចេញពីជួរបន្ទុះគ្រាន់តែចង់ទទួលបានចំណាប់អារម្មណ៍ពីក្រុមអ្នកសារព័ត៌មានប៉ុណ្ណោះពីព្រោះមនុស្សគ្រប់គ្នាគេចាប់អារម្មណ៍តែលើកីឡាករ Lionel Messi ម្នាក់ប៉ុណ្ណោះក្រោយគេឈ្នះពានរង្វាន់ Copa America និងបានផ្លាស់មកកាន់ Paris Saint-Germain ពីគ្រាន់តែជាយុទ្ធសាស្ត្រទីផ្សាររបស់គាត់និងភ្នាក់ងាររបស់គាត់ពីព្រោះពួកគេដឹងថានៅពេលដែលគាត់មិនសូវមានភាពល្បីល្បាញនោះវានឹងប៉ះពាល់ដល់ឱកាសឈ្នះពីរង្វាន់ Ballon d'Or របស់គាត់យ៉ាងណាក្តីខ្ញុំនៅតែគិតថាគាត់នៅតែមិនមានឱកាសឈ្នះវាបាននៅឆ្នាំនេះផ្លូវការ Spurs បានប្រកាសដោះលែងកីឡាករនេះឲ្យចាកចេញហើយខ្សែការពារ Serge Aurier ត្រូវបានក្លឹបមកក្រៃមាសថាថាមក Spurs ប្រកាសផ្តាច់កុងត្រាជាផ្លូវការបន្ទាប់ពីទិញយក Emerson Royal ពី Barcelona បានហើយអូរីយេបានផ្ទេរពី Paris Saint-Germain មកកាន់ Spurs កាលពីឆ្នាំ2017ហើយចាប់តាំងពីពេលនោះមកគេបានចូលលេងចំនួន100ប្រកួតឲ្យក្លឹបនៅរកបាន8គ្រាប់ផងដែរថាតំថាមហត់ Spurs បានប្រកាសថាពួកយើងចង់អរគុណដល់ Serge សម្រាប់វត្តមានរបស់គេនៅក្លឹបនិងសូមជូនពរឲ្យគេមានសំណាងល្អនាពេលអនាគត
កីឡាករវ័យ28ឆ្នាំលោកនេះក៏បានបង្ហោះសារអរគុណដល់អ្នកគាំទ្រ Spurs ដែរថាខ្ញុំពិតជាសប្បាយចិត្តពេលស្នាក់នៅ Spurs និងចង់អរគុណដល់ក្លឹបព្រមទាំងអ្នកគាំទ្រប៉ុន្តែពេលនេះខ្ញុំមានអារម្មណ៍ថាវាដល់ពេលហើយដែលខ្ញុំត្រូវស្វែងរកការប្រកួតប្រជែងថ្មីថ្មីថ្ងៃចុងក្រោយហើយបាសាឆ្លៀតដាក់សំណើទឹកប្រាក់75លានយកជំរឿនជាតិអេស្ប៉ាញម្នាក់យោងតាមសារព័ត៌មានមណ្ឌលដេប៉ូទីវ៉ូបានរាយការណ៍ថានៅថ្ងៃចុងក្រោយនៃទីផ្សារដកដកកីឡាករក្រុមអ្នកមានបនបាសេឡូណាបានដាក់សំណើដែលមានទំហំទឹកប្រាក់75លានយូរ៉ូឬប្រមាណ88លានដុល្លារអាមេរិកទៅកាន់កីឡាករដានីអុលម៉ូរបស់ក្រុមអូប៊ីលេបស៊ីកប្រភពខាងលើបានបញ្ជាក់ថាកិច្ចព្រមព្រៀងរវាងបាសេឡូណានិងដានីអុលម៉ូរួចរាល់អស់ហើយនៅឡើយចាំតែការយល់ព្រមពីខាងក្រុមអូប៊ីលេបស៊ីកប៉ុណ្ណោះក្រុមបាសេឡូណាត្រូវគេរាយការណ៍ថាក៏មានបំណងខ្ចីជើងសិនប៉ុន្តែក្រុមអូប៊ីលេបស៊ីកចង់លក់ដានីអុលម៉ូតែម្ដងប៉ះសិនបើគេចាក់ចេញមែនយ៉ាងណាក៏ដោយបើទោះបីក្រុមយកអេស្ប៉ាញមួយនេះដាក់សំណើទៅកាន់ក្រុមអូប៊ីលេបស៊ីកកាលពីថ្ងៃគីក៏ពិតមែនប៉ុន្តែពួកគេពុំទទួលបានភ្លឺខៀវពីក្របខ័ណ្ឌឡាលីហ្គាដើម្បីអាចចុះឈ្មោះកីឡាករជំរឿនជាតិអេស្ប៉ាញរូបនេះឡើយសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង